បងម៉េចក៏អ្នកមកដល់នេះអ្នកមិនមែនជាលោកគ្រូលូទេខ្ញុំចង់ឲ្យអ្នកបង្រៀនក្មួយប្រុសខ្ញុំបន្ថែមបងស្រីអញ្ជើញចូលមកយើងមិនមែនមិនចង់ទេតែខ្លាចបង្រៀនកូនអ្នកទៅវាដូចមិនសមគ្មានអ្វីពិបាកទេខ្ញុំជឿជាក់លើអ្នកខ្ញុំនឹងឲ្យអ្នក100យន្តក្នុងមួយមេរៀនបែបនេះខ្ញុំនឹងកក់លុយ10ម៉ោងឲ្យអ្នកមុន100យន្តតែនេះគឺបង្រៀនផ្ទាល់មួយទល់មួយ100យ៉នអីចឹងខ្ញុំនឹងបង់ថ្លៃឲ្យអ្នក10មេរៀនវិញសិន100យ៉ននេះជាការរៀនទល់មុខគ្នាណាមិនអីទេបង្រៀនទល់មុខងាយស្រួលជាងអ្នកនិយាយចេញមកហើយចាត់ទុកជាសម្រក់គីឡូទៅខ្ញុំទុកកូននៅនេះហើយចាប់ផ្ដើមបង្រៀនបន្ថែមថ្ងៃនេះទៅខ្ញុំមានធុរៈនៅផ្ទះខ្ញុំសុំទៅមុនហើយទៅចុះពិតជាហួសចិត្តមែនបានបុណ្យហើយដែលជួយសង្គ្រោះក្មេងនេះមួយម៉ោងរៀនយក100ថាជាសាច់ញាតិគ្នាតែបែរជាគ្មានកន្លែងសមរម្យឲ្យសោះកុំរៀនអីចាំលេងហ្គេមជាមួយខ្ញុំបន្តិចទៅម៉ាក់អ្នកឲ្យលុយត្រឹមតែ100ទេអត់ទេកុំរៀនអីមកលេងហ្គេមឲ្យខ្ញុំបន្តិចសិនម៉ាក់អ្នកឲ្យតែ100យ៉នទេហាពិតមែនឬដូច្នេះវាពិតជាល្អខ្លាំងណាស់100យ៉នសំបីតែកន្លែងបង្រៀនតូចក៏រកបានច្រើនជាងយើងដែរបង្រៀនម្នាក់ទល់ម្នាក់ឥឡូវមិនតិចជាង500ទេត្រូវហើយមកយើងទៅឥឡូវនេះបើកូនប្រុសយើងពូកែពិតមែនមិនចាំបាច់រៀនបន្ថែមទេតែបើគាត់មិនពូកែទេទោះរៀនបន្ថែមក៏គ្មានប្រយោជន៍ដែរអ្នកឈប់និយាយទៅក្បាច់ធំក្បាច់ធំហើយទៅវីលុកយកទៅឯងឈប់និយាយទៅប្រាប់គាត់ប្រាប់គាត់ទៅទៅទៅអាយ៉ាដល់ម៉ោងហើយអ្នកប្រញាប់ទៅផ្ទះទៅពូខ្ញុំនៅសរសេរកិច្ចការមិនទាន់ហើយផងអ្នកទៅផ្ទះសរសេរនៅផ្ទះទៅណោះតែម៉ាក់ខ្ញុំនឹងជឿខ្ញុំស្លាប់ហើយភាគច្រើនគឺម៉ាក់អ្នកឲ្យលុយតិចពេកបើអីចឹងចែកលុយហៅប៉ៅមកខ្ញុំ20ខ្ញុំបង្រៀនធ្វើកិច្ចការចាសបើអីចឹងក៏បានដែរអ្នកប្រាប់ម៉ាក់ថាពូរបស់អ្នកអីចឹងបើឯងអត់លុយឯងយកលុយចាយប្រចាំថ្ងៃឲ្យខ្ញុំ20យ៉នមកលុយខ្ញុំនឹងបង្រៀនអ្នកធ្វើកិច្ចការផ្ទះអញ្ចឹងក៏បានដែរអ្នកប្រាប់ម៉ាក់ថាឪពុកមារបស់អ្នកនៅទីនោះយ៉ាងម៉េចដែរអ្វីល្អទាំងអស់គឺថាមានរឿងអីពូបានសុំលុយខ្ញុំ20ទៀតគាត់ថាលុយដែលអ្នកឲ្យមិនគ្រប់ទេស្ដាប់មើលលោកវ៉ាងដេហ្វូកំពុងតែលោភលន់ពេកហើយមិនអីទេសំខាន់ឲ្យតែគាត់បង្រៀនកូនយ៉ាងម៉ត់ចត់បានហើយទេខ្ញុំត្រូវតែនិយាយរឿងនេះក្នុងក្រុមគ្រួសារហើយ The Fo ថ្ងៃនេះពូតាវត្រឡប់មកផ្ទះវិញនាងសរសើរថាលោកបង្រៀនល្អណាស់បានហើយមិនបានទេខ្ញុំត្រូវទៅក្នុងក្រុមគ្រួសារឆែកមើលបន្តិចទឹកហ្វូហេថ្ងៃនេះពូតៅត្រឡប់ទៅផ្ទះវិញហើយហើយថែមទាំងសរសើរថាអ្នកបង្រៀនបានល្អទៀតផងខ្ញុំនឹងបងថ្លៃអ្នកក៏មានអារម្មណ៍ខ្មាស់ហ៊ានដែរឲ្យអ្នក120យន្តហើយអ្នកចាំមើលបើសិនលទ្ធផលអ្នកល្អជាងនេះពួកខ្ញុំនឹងបន្ថែមលុយឲ្យអ្នកច្រើនទៀតយេហើយបង